មុននឹងលើកឡើងនៅធម្មទានខ្ញុំគណៈអាត្មាភាពសូមថ្លែងអំណរគុណចំពោះសប្បុរសជនដែលបានរួមចំណែកឧបត្ថម្ភដល់ការសិក្សារៀនសូត្ររបស់សាមណសិស្សវត្តអង្គប្រៃក្នុងនោះថ្លែងអំណរគុណចំពោះលោកតាច័ន្ទបាវនិងលោកយាយចិត្តពេញហៅប៉ុកដែលស្ថិតនៅក្នុងភូមិប្រៃរំដែងស្រុកតាមកកខេត្តកែវរួមទាំងកូនចៅប្រុសស្រីរបស់គាត់ដែលមានលោកជីបវ៉ាន់និងភរិយាព្រមទាំងបុត្របងស្រីច័ន្ទសំផស្សនិងស្វាមីព្រមទាំងបុត្របងស្រីច័ន្ទស្រីទូចនិងស្វាមីព្រមទាំងបុត្រច័ន្ទស្រីដួងព្រមទាំងបុត្រច័ន្ទសិទ្ធ្យានារីនិងស្វាមីព្រមទាំងបុត្រលោកច័ន្ទវតនានិងភរិយាព្រមទាំងបុត្រីបងស្រីកែវពៅនិងស្វាមីចៅទេពច័ន្ទមូលីតានិងស្វាមីព្រមទាំងបុត្រាបុត្រីមានសទ្ធាជាថ្លាបាននាំយកទេយ្យវត្ថុសម្រាប់ឧបត្ថម្ភដល់ប្រសងសាមណសិស្សវត្តអង្គប្រៃមានអង្ករចំនួន3បាវទឹកត្រី3យួរទឹកស៊ីអ៊ីវ2យួរប៊ីចេងចំនួន2គីឡូម្រេច2គីឡូខ្ទឹមស2គីឡូសាប៊ូ2ថង់ឆៃប៉ៅ5គីឡូត្រីខ5ដុំប្រេងឆា2កដុងមានចំនួន3កេសនិងបច្ច័យប្រមាណជា100,000សម្រាប់រួមចំណែកជានិច្ចផតឧបត្ថម្ភដល់ប្រសង់សិក្សារៀនសូត្រនៅវត្តអង្គប្រៃក្នុងនោះក៏អរគុណចំពោះញោមហែមសេរីព្រមទាំងញោមស្រីកូនប្រសានៅខេត្តកែវឧបត្ថម្ភសាមណសិស្សវត្តអង្គប្រៃក្នុងមួយខែអង្គមួយបាវរួមទាំងតេយ្យវត្ថុទឹកត្រីទឹកស៊ីនិងមួយចំនួនទៀតថ្លែងអំណរគុណចំពោះញោមប៉ែនធីព្រមទាំងក្រុមគូសាបងប្អូនគាត់នៅខាងសាស្រាប់លេងបានចូលបច្ច័យទឹកភ្លើងចំនួន70,000រៀលផ្សាយបឋមទៅត្រង់ការផ្សាយចំនួន70,000រៀលថ្លែងអំណរគុណចំពោះញោមនីថេងនៅភូមិវែកឃុំត្រៀស្រុកសំរោងខេត្តកែវផ្សព្វផ្សាយបឋមចំនួន2000រៀលញោមជាចន្ទថានៅភូមិវែកឃុំត្រៀស្រុកសំរោងខេត្តកែវផ្សាយបឋម5000រៀលលោកពេជ្រសេដ្ឋានិងភរិយាព្រមទាំងកូនចៅនៅភូមិព្រៃព្រីងខាងត្បូងសង្កាត់ចំចៅទី2ខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញចូលផ្សាយផ្សាយបឋម50,000រៀលម៉មគុន្ធានិងស្វាមីព្រមទាំងបុត្រនៅភូមិវៀលនៅភូមិរៀលសង្កាត់គោកចកក្រុងសៀមរាបខេត្តសៀមរាបផ្សាយបឋម40,000រៀលលោកយីវ៉ននៅភូមិវែងឃុំត្រៀផ្សាយបឋម2000រៀលតាជីលោកយីសែមនៅភូមិថ្នោតទេផ្សាយបឋម3000រៀលច័ន្ទសេដ្ឋានៅភូមិវែងផ្សាយបឋមចំនួន10,000រៀលតាយីលោកយីហៀងនៅភូមិថ្នោតទេផ្សាយបឋម2000រៀលតាលុយលោកយីកានៅភូមិវែងឃុំត្រៀផ្សាយបឋម2000រៀលតាចឹងយីសៀងនៅភូមិសំរោងឃុំត្រៀស្រុកសំរោងខេត្តកែវផ្សាយបឋម4000រៀលលោកយីជូបយ៉ានៅភូមិវែងឃុំត្រៀផ្សាយបឋមចំនួន10,000រៀលឡុងមួយបាទនៅភូមិវែងឃុំត្រៀស្រុកសំរោងខេត្តកែវផ្សាយបឋម5000រៀលនូនកានៅភូមិវែងឃុំត្រៀផ្សាយបឋម2000រៀលប៉ាងនីនៅភូមិបណ្ណាឃុំសឹងឃុំត្រៀផ្សាយបឋម5000រៀលស្រីមិចនៅភូមិបឹងផ្សាយបឋម5000រៀលលោកយាយខឿសុខាភូមិ3សង្កាត់រកាក្នុងក្រុងរនការខេត្តកែវផ្សាយបឋម10,000រៀលសិលវតីឆោនសវេតផ្សាយបឋម3000រៀលខាម៉ាចភូមិវែងឃុំត្រៀផ្សាយបឋម5000រៀលជឿមឿនភូមិវែងឃុំត្រៀផ្សាយបឋម10,000រៀលសននៅភូមិវែងឃុំត្រៀផ្សាយបឋម5000រៀលប៉ាងនាងថ្នោតទេផ្សាយបឋម5000រៀលយាយផិនថ្នោតទេឃុំត្រៀផ្សាយបឋម10,000រៀលតាតុតយីនួននៅភូមិថ្នោតទេផ្សាយបឋម10,000រៀលបាសិកាហុលភូមិវែងផ្សាយបឋម2000រៀលលោកយាយបាសិកាផលនៅខ្សាច់សផ្សាយបឋម3000រៀលតាបួយយីអូននៅភូមិវែងឃុំត្រៀផ្សាយបឋម3000រៀលបាសិការឿនថ្នោតទេផ្សាយបឋម5000រៀលតាតុយយីសាំងភូមិវែងផ្សាយបឋម2000រៀលនិងញោមខាងណាទីបើអត់សេចក្ដីឈ្មោះតាន់ផ្សាយបឋម10,000រៀលលោកយាយសៀមតាចិនភូមិវែងផ្សាយបឋម4000រៀលលោកយាយតឹមនិងចៅភូមិវែងផ្សាយបឋម2000រៀលលោកយាយពងនិងកូនចៅភូមិវែងផ្សាយបឋម2000រៀល80,000យាយទូចនៅសែនដនោងផ្សាយបឋម5000រៀលជួបកំឯងឌីកំស្រេងស្រេងធូនៅភូមិវែងផ្សាយបឋម
5000និង4000សរុប14000ម៉មកែបុផាតែវធ10000រៀលជាហៈនឹងកូនភូមិវែងខ្សែវធ2000រៀលតាណប់យាហៀងភូមិវែងខ្សែវធ2000រៀលម៉មប៉មវ៉ាន់ខ្សែវធ10000រៀលតាយិនយីតុងភូមិវែងខ្សែវធ2000រៀលសឹមយុននឹងកូនចៅភូមិវែងខ្សែវធ5000រៀលខនខេងភូមិវែងខ្សែវធ2000រៀលតាវ៉ាត់ផាឡាភូមិត្រពាំងកៃខ្សែវធ5000រៀលតាយ៉ាវយីគីភូមិវែងខ្សែវធ2000រៀលជុនតេងភូមិវែងខ្សែវធ2000រៀលចូលរៀមសម្រោងខ្សែវធ2000រៀលយីជេងភូមិវែងខ្សែវធ2000រៀលគុនផុនភូមិវែងខ្សែវធ2000រៀលយីផនភូមិវែងខ្សែវធ2000រៀលចន្ទថលភូមិវែងខ្សែវធ2000រៀលកឹមគ្រីនិងកូនចៅប្រិយសណ្ដែកខ្សែវធ5000រៀលជុនលីភូមិវែងខ្សែវធ1ដុល្លារលោកសីម៉មផលាំងស្វាមីខ្សែវធ10000រៀលកៅសុងនិងភរិយាសោសុកនីសីជុំខ្សែវធ10000រៀលកញ្ញាស្រីសាវដានិងកូននិងគូដណ្ដឹងភូមិវែងខ្សែវធ10000រៀលលោកយីពេជ្រនៅភូមិវែងឃុំត្រៀមខ្សែវធ1ដុល្លារយីគូភូមិកណ្ដាលខ្សែវធ1000រៀលនេះគឺពុទ្ធបរិស័ទចូលបច្ច័យផ្សាយព្រះធម៌នៅនឹងកម្មវិធីបុណ្យឆ្លងចេតិយនៅក្នុងវត្តសាច់សថ្លែងអំណរគុណពុទ្ធបរិស័ទនៅនឹងជើងវត្តសាច់សបណ្ណដែលតែងតែចូលរួមឧបត្ថម្ភដល់ការផ្សាយរបស់ស្ថានីយ៍ប្រជុំគុណធម៌ក៏ដូចជាឧបត្ថម្ភដល់សាមណសិស្សវត្តអង្គព្រៃជាតារាបមកឲ្យមានច្រើនទៀតញោមដោយសារយើងមិនតាន់អានឈ្មោះអស់ទេព្រោះយើងមកច្រើនអញ្ចឹងសូមអធិស្ឋានញោមណាញោមមិនតាន់ឮក៏មិនតាន់អាក់អន់សពន្ធចិត្តអីក៏មិនតាន់ឮអីអញ្ចឹងឈ្មោះវាច្រើនណាញោមណាសូមអធិស្ឋានលោកយាយញឹមតាធីនៅភូមិត្រពាំងឈូកខ្សែវត្ថុ10000រៀលធូលក្ខិណាត្រពាំងឈូកខ្សែវត្ថុ10000រៀលលោកយាយញឹមនៅភូមិតនួនខុំពោមរៀលសុកបាសែតខេត្តកំពង់ស្ពឺខ្សែវត្ថុ5000រៀល2500រៀលនាងសុកច័ន្ទនៅភូមិត្រពាំងខ្លោតខុំអង្គតាសោមសុកតាមកក់ខេត្តតកែវខ្សែវត្ថុ5000រៀលតាទេសយីអូននៅភូមិត្រពាំងខ្លោតខុំអង្គតាសោមសុកតាមកក់ខេត្តតកែវខ្សែវត្ថុ10000រៀលបាសិកាសាយម៉ៅ5000ណូអ៊ីម10000នៅភូមិតនួនតាផងយាយខុតនៅភូមិតនួនខ្សែវត្ថុ10000រៀលនូហៃនឹងភរិយាហៀងលេងនឹងកូនចៅភូមិតនួនខ្សែវត្ថុ5000រៀលតាឈៀងយីខេងនៅភូមិតនួនខ្សែវត្ថុ5000រៀលម៉ៅណេតនៅភូមិតាដែងចាស់កំពុងមរៀនស្រុកបាសែតខេត្តកំពង់ស្ពឺ10000រៀលតាហនយីផុនប្រុសនឹងកូនចៅនៅភូមិតាដែងចាស់កំពុងមរៀនខ្សែវត្ថុ10000រៀលយាយយ៉ាន់តាអាននៅភូមិត្រពាំងជុកខ្សែវត្ថុ4000រៀលបងស្រស់បងឡៃនៅភូមិបងតាសោមខ្សែវត្ថុ10000រៀលរឿនណាតនៅភូមិព្រៃគុយគុំលេងបោស្រុកតាមកកខេត្តកែបខ្សែវត្ថុ15000រៀលតាហ៊ីងយីកេននៅភូមិត្រពាំងខ្លោតគុំបងតាសោមតាមកកខេត្តកែបខ្សែវត្ថុ5000រៀលបាសាក់ហេងបាសិកាសរមនៅភូមិត្រពាំងខ្លោតខ្សែវត្ថុ10000រៀលបាសិកាមុំប្រពន្ធកូនចៅនៅភូមិតាដែងចាស់គុំពូមរៀនស្រុកបោសាក់ខេត្តកំពង់ស្ពឺខ្សែវត្ថុ5000រៀលតានីយីគៀននៅភូមិព្រៃគុយគុំលេងបោខ្សែវត្ថុ10000រៀលតាហុងយីនាងនឹងកូនចៅនៅភូមិតាដែងចាស់ខុំពូមរៀនខ្សែវត្ថុ10000រៀលលោកយាយផាឡានៅភូមិតនួនខុំពូមរៀនស្រុកបោះសែតខេត្តកំពង់ស្ពឺខ្សែវត្ថុ5000រៀលលោកយាយហ៊ីមយ៉ាននឹងកូនចៅនៅភូមិតនួនខុំពូមរៀនស្រុកបោះសែតខេត្តកំពង់ស្ពឺខ្សែវត្ថុ5000រៀលលោកយាយរាវនៅភូមិតនួនស្រុកខ្សែវត្ថុ10000រៀលផងគឺនឹងកូនចៅភូមិតនួនខ្សែវត្ថុ15000រៀលជុនគាំងលោកតកក់នៅផ្សារស្វាយព្រៃខ្សែវត្ថុ5000រៀលលោកយាយណៃប្រាប់នឹងកូនចៅផ្សារស្វាយព្រៃខ្សែវត្ថុ5000រៀលក្រុមគូសាបាសកាហផែនៅផ្សារស្វាយព្រៃចូលបច្ច័យកសាងសាលាបាលី50ដុល្លារនិង10000រៀលក្រុមគូសាបាសកាកូនចៅបាសកាហផែទុកដាក់បច្ច័យចំនួន50000សម្រាប់ប្រើប្រាស់នៅក្នុង
ប្រប្រាក់ឧបត្ថម្ភដល់ព្រះសង្ឃសូមអធិកោសលជួយរំបានស្កាហផែភិក្ខុធម្មចរិយានូនសានារដ្ឋវត្តធុនសរីឃុំបសាតសុកបសាតខេត្តកំពង់ស្ពឺផ្សាយវធ5000រៀលចន្ទធឿនដានីនៅភូមិព្រៃគុយឃុំលីបោសុត្រាំកកកតកែផ្សាយវធ9000រៀលបាសកាកឹមវណ្ណសាងនិងគ្រួសារព្រមទាំងបុត្រគេចង្ហាន់ព្រះសង្ឃវត្តអង្ប្រៃចំនួន50000រៀលឡាយផាតនៅភូមិតាដែងថ្មីឃុំពោមរៀលសុកបសាតខេត្តកំពង់ស្ពឺផ្សាយវធ3000រៀលខណ្ឌឡាត់នៅភូមិលីបោឃុំលីបោសុត្រាំកកកតកែផ្សាយវធ5000រៀលតាប៉ាន់យីគីវព្រមនឹងកូនចៅនៅភូមិតនួនឃុំពោមរៀលសុកបសាតខេត្តកំពង់ស្ពឺផ្សាយវធ10000រៀលវ៉ែនផលនិងព្រះអាយាបុណ្យរំរងកូនចៅនៅភូមិតនួនផ្សាយវធ10000រៀលថលគន្ធាប្រពន្ធកូនចៅនៅភូមិតនួនសៃវធម10000រៀលពុតបោសាត់ភូមិតនួនឃុំតាដែងចាស់ឃុំពោមរៀនស្រុកបោសាត់ខេត្តកំពង់ស្ពឺជើងវត្តធនសេរីថ្នល់រកាបានទុកដាក់បច្ច័យសម្រាប់ឧបត្ថម្ភចង្ហាន់ប្រសងចំនួន550000រៀលគុតលោកយាយសុកប្រពន្ធកូនចៅនៅភូមិតប្រាំងបលុងសៃវធម5000ក៏សាងចំនួន15000ញ៉ែមសុកខឿនប្រពន្ធកូនចៅនៅភូមិត្រសោមអកឃុំសំរងសុកសំរងខេត្តកែបសៃវធម12000រៀលផានណាត់នឹងកូនចៅមហារាជខំបង្ត្រាញ់ខ្សែបឋម10000ចូលភ្លើង10000ហងសារឿននៅភ័យគុយខ្សែបឋម5000រៀលលោកយាយលៀងនឹងកូនចៅទៅពាងក្លោតខ្សែបឋម5000រៀលតាប៉ុនយមុំនឹងកូនចៅពាងក្លោតខ្សែបឋម20000រៀលតាយងយាយដេតភូមិព្រៃគុយខ្សែបឋម5000រៀលតានាងយាយសននៅភូមិព្រៃគុយខ្សែបឋម5000រៀលចាន់អេមនៅភូមិព្រៃគុយខ្សែបឋម5000រៀលអ៊ីរ៉ាត់នៅខ្សែបឋម5000រៀលតាម៉ែនយាយឡនព្រៃគុយខ្សែបឋម10000រៀលយ៉ាខំរំដងកូនចៅទៅពាងក្លោតខ្សែបឋម5000រៀលគៀមរននៅភូមិព្រៃគុយខ្សែបឋម10000រៀលផលក្រិលព្រៃគុយខ្សែបឋម5000រៀលអ្នកសៅនឹងកូនចៅនៅភូមិសាមគ្គីឃុំអង្គរជ័យសង្កលជ័យខេត្តកពតខ្សែបឋម10000រៀលលឹមសោផនរំដងកូនចៅនៅមហារាជខ្សែបឋម10000រៀលតាភឹមយេស៊ូនយេប៉លភូមិទួត្រីក៏សាង10000ខ្សែបឋម5000លោកយាយលឿងនឹងកូនចៅព្រៃគុយឃុំអង្គតសោមត្រាំកកតកែខ្សែបឋម5000នៅបាទសក់ជាវយាយលីនឹងកូនចៅភូមិតនួនខ្សែបឋម10000រៀលរិនគីមនៅភូមិមហារាជចូលកសាងវត្តចំនួន50000រៀលវត្តធុនសេរីហថរកានៅភូមិតនួនភូមិតដែងចាស់កំពុងមរៀនសុខបសាតខេត្តកំពង់ស្ពឺផ្សាយបឋម100000ជាសុផាតប្រពន្ធកូនចៅភូមិកដុលផ្សាយបឋម10000ចង្ហាន់10000ភ្លើង10000បច្ច័យ4ចំនួន10000តាសូជាទុំនឹងកូនចៅពងទឹកផ្សាយបឋម10000ភ្លើង10000យាយសិលបតីសុខហឹមវត្តអង្ប្រៃផ្សាយបឋម10000បូរីប្រពន្ធបុត្រតាពាងក្លោតផ្សាយបឋម10000យាយសួននៅភូមិតនួនកំពុងមរៀនផ្សាយបឋម10000តាសនយីសេងនៅភូមិតនួនផ្សាយវធ5000យីសឿងនៅភូមិតនួនផ្សាយវធ10000គួយរឿននឹងភរិយាមៃស្រៀននៅភូមិតនួនឃុំពោមរៀបបសាត់កំពង់ស្ពឺផ្សាយវធ10000តាតាងនឹងកូនចៅនៅភូមិបាក់កោតឃុំលីបោសាមកតកែផ្សាយវធ7000រៀលផលលឹមនៅភូមិតពាំងឈូកផ្សាយវធ5000រៀលយីលុននៅភូមិទូលកាផ្សាយវធ5000រៀលមុំសំណាងនៅភូមិតពាំងក្លោតផ្សាយវធ10000រៀលបាសិកាហផែប្រមនឹងកូនចៅបច្ច័យ32,000និង10ដុល្លារនៃបច្ច័យទេសនាបើថ្មចូលបុណ្យមួយគាត់វិញឥឡូវគាត់វាមកធ្វើចង្ហាន់ប្រសងពុទ្ធបរិស័ទជើងវត្តរឿនណាតនៅភូមិព្រៃគុយផ្សាយបធរ20,000នេះគឺពុទ្ធបរិស័ទតាមរយៈថ្មទៅសំដែងធម៌នៅភូមិណាតីរបស់ណាតីអរគុណចំពោះញាតិញោមពុទ្ធបរិស័ទដែលបានរួមចំណែកត្រួតត្រងដល់ដំណាក់កាលសិក្សាផ្សាយរបស់ស្ថានីយវិទ្យុក៏ដូចជាត្រួតត្រងដល់វិស័យពុទ្ធិកសិក្សាវត្តអង្គប្រៃសូមជំរាបពុទ្ធញាតិញោមថាវិស័យពុទ្ធិកសិក្សានេះគឺជាឆ្អឹងខ្នងរបស់ពុទ្ធសាសនាពុទ្ធសាសនាបើអត់មានពុទ្ធិកសិក្សាទេរៀងពិបាកបន្តិចញាតិញោមណាព្រោះពីដីកាអីហ្នឹងគឺវានៅក្នុងវត្តអារាមហើយភាគច្រើនហ្នឹងគឺសិតតែជាភាសាមគ្គធៈគេហៅភាសាបាលីហើយបើទោះបីជារាល់ថ្ងៃមានការបកប្រែជាភាសាខ្មែរក៏ដោយប៉ុន្តែ
កាលណាយើងមិនចេះភាសាបាលីយើងពិបាកបន្តិចពិបាកបន្តិចអញ្ចឹងកាលណាមិនមានសាលាបាលីទេគ្រឹះអក្សរសាស្ត្រជាតិហ្នឹងក៏ពិបាកដែរហ្នឹងក៏តែចំណើនពរពុទ្ធបរិស័ទអញ្ចឹង